ត្រូវជ្រើសរើសយកអ្វីដែលល្អត្រូវស្មោះត្រង់ទៅនឹងអ្វីដែលជាមានត្រូវផ្ដោតជូនអ្វីដែលប្រសើរបំផុតសម្រាប់អ្នកមានតែទឹករ៉ែសាំងតាមមួយប៉ុណ្ណោះដែលជាជម្រើសដ៏ប្រសើររបស់លោកអ្នកក៏ដឹងជុតមកទេជាទុនដើម